OK ហ្នឹងហើយជួយបងនេះមកផែតរបស់បងប្រុសនៅខាងក្រុមបាល់ទាត់វិសាខាហើយសម្រាប់មកផែតគឺគាត់យកចំនួន3ហើយសម្រាប់ទំហំហ្នឹងគឺបដោយ90សម្រាប់ទទឹងគឺ45សង់ទីម៉ែត្រហ្នឹងហើយហើយតទៅមួយកម្រាស់អីមកផែតសាច់កាណាបងបង5មីលីម៉ែត្រអញ្ចឹងណាយើងធ្វើតែ5មីលីម៉ែត្រទេសម្រាប់កម្រាស់ហើយសម្រាប់ surface នេះគឺវាទន់វា smooth ល្អហ្មងណាហ្នឹងហើយឡាលងស្អាតហ្មងតទៅមួយពណ៌តទៅមួយទឹកថ្នាំអីគឺ print ចេញមកគឺច្បាស់ស្អាតហ្មងណាអានេះដោយសារបងប្រុសគាត់ផ្ញើ file vector logo មកឲ្យហើយចឹងស្អាតហ្មងតទៅជាមួយ design គឺ design ជូនបងប្រុស free ហ្មងចឹងណាហ្នឹងហើយថាបងខាងក្រុមម៉ូតូអញ្ចឹងសម្រាប់ background គឺមានតារាងបាល់ទាត់មានអីចឹងណាលក្ខណៈរូបភាព stadium ស្អាតសម្រាប់ឈ្មោះសម្រាប់អីគឺ design ជូនបង free ចឹងណាហ្នឹងហើយហើយសម្រាប់ font សម្រាប់មួយ logo អីហ្នឹងគឺស៊ីគ្នាតែមួយអញ្ចឹងហ្នឹងហើយអញ្ចឹងបងត្រូវការកំងឯអាចតតងតាម Telegram Mailpad ហើយសម្រាប់ការកំងឲ្យបាន10ថ្ងៃជាងមកដល់ណាបងបងហ្នឹងហើយ។